នេះជាព្រឹត្តិការណ៍សំខាន់មួយសម្រាប់វិស័យកសិកម្មកម្ពុជា ជាដំណោះស្រាយដ៏ល្អមួយសម្រាប់កសិករខ្មែរនេះជាបច្ចេកវិទ្យាដំណោះស្រាយថ្មីសម្រាប់កម្ចាត់ដង្កូវមូស្លឹកឲ្យងាប់គ្មានសល់ធ្លាក់ពេញដីមិនឲ្យបំផ្លាញស្រូវកសិករយើងបាននេះជាព្រឹត្តិការណ៍សម្ពោធជាផ្លូវការនៅបច្ចេកវិទ្យា Plinazolin Incipio 200 SC នៅកម្ពុជា។ ថ្ងៃនេះគឺជាការបោះជំហានដ៏ធំមួយសម្រាប់វិស័យកសិកម្មរបស់កម្ពុជា។ ក្រុមហ៊ុន Syngenta សហការជាមួយនឹងក្រុមហ៊ុនអង្គរ Green បានបើកដំណើរការជាផ្លូវការនៅបច្ចេកវិទ្យា Plinazolin Incipio 200 SC ដែលជាដំណោះស្រាយកសិកម្មដ៏ទំនើបមួយត្រូវបានរចនាឡើងដើម្បីប្រយុទ្ធប្រឆាំងនឹងសត្វល្អិតជាពិសេសដង្កូវមូស្លឹកដែលធន់នឹងថ្នាំ នឹងជួយការពារទិន្នផលរបស់កសិករខ្មែរយើង។ នៅក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះដោយដែលបងប្អូនបានដឹងស្រាប់អាកាសធាតុប្រែប្រួលនិងភាពធន់របស់សត្វល្អិតដង្កូវបានបង្កជាការខាតបង់យ៉ាងធ្ងន់ធ្ងរដល់កសិករកម្ពុជាយើង។ ដើម្បីដោះស្រាយបញ្ហាប្រឈមនេះក្រុមហ៊ុន Syngenta បាននាំមកនូវនវានុវត្តន៍លំដាប់ពិភពលោកមកកាន់កម្ពុជាដែលត្រូវបានបង្កើតឡើងអស់រយៈពេលជាង15ឆ្នាំហើយត្រូវបានជ្រើសរើសចេញពីធាតុផ្សំសកម្មជាង10000មុខ។ បច្ចេកវិទ្យា Plinazolin ណែនាំពីរបៀបធ្វើការថ្មីទាំងស្រុងដែលផ្ដល់នូវការគ្រប់គ្រងដង្កូវមូស្លឹកស្រូវបានយ៉ាងលឿននិងមានប្រសិទ្ធភាពយូរអង្វែងបាញ់ម្ដងអាចមានប្រសិទ្ធភាពរហូតដល់21ថ្ងៃ។ ឥឡូវនេះកសិករអាចទទួលបានការការពារទិន្នផលបានល្អប្រសើរកាត់បន្ថយការបាញ់ថ្នាំនិងកាត់បន្ថយថ្លៃចំណាយផងដែរ។ ក្រុមហ៊ុនអង្គរ Green តែងបដិញ្ញាជួយកសិករឲ្យទទួលបានជោគជ័យតាមរយៈភាពជាដៃគូនេះហើយក្រុមហ៊ុនមានមោទនភាពក្នុងការផ្ដល់ជូននូវដំណោះស្រាយលំដាប់ពិភពលោកដូចជា Incipio 200 SC ដើម្បីបំពេញតម្រូវការក្នុងស្រុកនិងកសាងអនាគតកសិកម្មប្រកបដោយនិរន្តរភាពនៅកម្ពុជា។ ក្នុងនាមជាអ្នកចែកចាយផ្ដាច់មុខរបស់ Syngenta នៅកម្ពុជាក្រុមហ៊ុនអង្គរ Green កំពុងភ្ជាប់នវានុវត្តន៍សកលលោកទៅនឹងចំណេះដឹងកសិកម្មនៅក្នុងស្រុកផ្ដល់ថាមពលដល់កសិករជាមួយនឹងដំណោះស្រាយដែលមានប្រសិទ្ធភាពនិងអាចទុកចិត្តបាន។ ក្រុមហ៊ុន Syngenta ត្រូវបានបង្កើតឡើងដើម្បីជួយកសិករជំនះរាល់បញ្ហាប្រឈមរបស់សត្វល្អិតនិងឈានទៅរកកសិកម្មប្រកបដោយនិរន្តរភាព។ ការដាក់ឲ្យប្រើប្រាស់បច្ចេកវិទ្យា Plinazolin បង្ហាញពីការបដិញ្ញាចិត្តរយៈពេលវែងរបស់ក្រុមហ៊ុនទាំងពីរចំពោះនវានុវត្តន៍និងនិរន្តរភាពនៃវិស័យកសិកម្មនៅកម្ពុជា។ សម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់ប្រើប្រាស់នៅថ្នាំបាញ់ Incipio 200 SC អាចធ្វើការទំនាក់ទំនងទៅខាងក្រុមហ៊ុនអង្គរ Green និងភ្នាក់ងារតំណាងចែកចាយរបស់អង្គរ Green បាន។